จะอยู่รีบสู้บางปอนต่างคนี้แทนที่ผ่องได้ในเขียวน้ำมันหามปีดแบบเพิ่มน้ำเปล่าสโนว์ใส่หมอนจะจิตบ้องยังเตรียมตึกดอกโกสระจากตึกดอกโกสระเข้มได้จำนวน200 ml ให้ยังโยกไว้ตะกบดาวเอาไว้กระดาษอุ่นต่อมาในเข้มได้เมนูปังจากนี้คือยังปลาเมนูปังจำนวน1 สับเปรียบายให้นึ่งสกอร์ซอ2 สับเปรียบายต่อมายังโกไว้โจกนี้ให้ยังตกเวลาเป10 นาทีเอายีสต์นั้นเวลาจะเป็นต่อมายังเตรียมมะสาวจากนี้ขยมมีมะสาวมีจำนวนกะละกิโลจะเป็นต่อไปเรื่องมะสาวให้ขยมได้มะสาวดดนมนะเติมใบถั่วอ้อยมะสาวในการตลาดเนี่ยขยมปลายหาวนี้จะขยมละ1 ละเปรียบายđã ẩm bơ mót 1 สเปรย์กาแฟให้ยังโกโจกนี่tớiจะมองโอนนี่คือเมนูปังยีสต์นั่นคือខ្ញុំตุរយៈពេល10 នាទីแล้วឃើញថាវាឡើងល្អមែនទែនហើយនេះខ្ញុំនឹងចាក់ប្រេងល្ងចូលចំនួន1 ល្ព្រាបាយបងប្អូនឃើញប្រេងល្ងបងប្អូនអាចប្រើជាប្រេងសណ្តែកបានណាតោះមកយើងកូរវាបន្តិចទៅតោះមកយើងចាក់ទឹកដោះគោជាមួយនឹងជីស្នឹងចូលទៅតោះមកយើងលាយច្បល់ចូលគ្នាតោះមកនេះខ្ញុំនឹងថែមទឹកដោះគោស្រស់បងប្អូននេះម្សៅនេះខ្ញុំលាយអស់រយៈពេល15 នាទីឥឡូវឃើញថាវាលែងស្អិតជាប់ម៉ាំងហើយខ្ញុំនឹងយកវាដាក់នៅក្នុងចានស្អាតនេះមកខ្ញុំលាបប្រេងល្ងជុំវិញចានហ្នឹងទៅដើម្បីកុំឲ្យវាឡើងទៅវាស្អិតជាប់នេះដាក់ម្សៅនេះចូលនេះខ្ញុំនឹងយកថង់មកក្រោបចាំបងខ្ញុំក្រោបវាទុករយៈពេល1 ម៉ោងដាក់កន្លែងដែលវាមានដាល់ក្តៅអ៊ុនទៅវាឡើងល្អចាំបងប្អូននេះខ្ញុំពាក់គក់ដែលខ្ញុំឈូសរួចហើយចាឈូសហើយវានឹងមានទឹកចេញមកអញ្ចឹងនេះបងប្អូនណាព្រោះពាក់គក់កាលណាយើងយករាប់ឈូងចេះណាធ្វើវាចេញទឹកល្អណាយើងមិនបាច់ដាក់អំបិលទេតែបើសិនជាយើងយកប្រាប់កោអានេះយកវាមកកោអាហ្នឹងគឺវាចេញទឹកយើងត្រូវដាក់អំបិលបានវាចេញទឹកយើងអាចពូតទឹកចេញបាននេះពូតទឹកវាចេញទៅតមកនេះខ្ញុំដាក់សាច់មាន់ចិញ្ច្រាំចូលនេះគឺសាច់មាន់យើងចិញ្ច្រាំមាត់ហើយនឹងដាក់ស្លឹកខ្ទឹមហើយនឹងម្រេចមាត់ខ្ញុំដាក់ស្ករស2 ស្លាបព្រាបាយម្សៅស៊ុបមាន់1 ល្ព្រាបាយអំបិល1 ស្លាបព្រាកាហ្វេប្រេងខ្យង1 ស្លាបព្រាបាយនេះប្រេងឆា1 ស្លាបព្រាបាយដែរដើម្បីឲ្យស្នូលយើងវាទន់ល្អតោះមកយើងច្បល់ចូលគ្នាទៅបងប្អូនស្នូលយើងច្បល់ចូលគ្នាអស់ហើយឥឡូវយើងមើលម្សៅវិញម្ដងចាំបងប្អូននេះម្សៅគឺរយៈពេល1 ម៉ោងហើយឃើញថាវាឡើងល្អមែនទែនចាឥឡូវខ្ញុំនឹងយកវាចេញដើម្បីយកវាមកលុញណាយើងចាក់ដេញខ្យល់ណាបងប្អូនចាំបងប្អូនមុននឹងយើងយកម្សៅនឹងយកមកលុញនឹងយើងត្រូវរោយម្សៅមីដែលយើងអត់ធ្វើអត់អស់ហើយយើងទុកវាខ្លះណារោយយើងចឹងទៅដើម្បីកុំឲ្យវាជាប់
ទៅបើយើងញីសៅហ្នឹងឲ្យវាចេញខ្យល់អស់ហើយកុំឲ្យញីខ្លាំងពេកណាបងប្អូនណាហើយយើងយីល្មមបាន ខ្ញុំលុញរួចហើយយើងនឹងយកវាមកញីម្ដងមួយនឹងទៅប៉ែតណាអញ្ចឹងពេលញីយើងទឹកក្រូចម្សៅសិនកុំឲ្យម្សៅនេះស្ងួតណាចាំបងប្អូននេះយើងចាប់ផ្ដើមយកម្សៅមកហើយจะគាត់វាយើងញីចានេះនេះខ្ញុំប្រើរ៉ែឈើហើយយើងយកវាទៅជាគាត់ពីលើម្សៅនោះឲ្យវារាងមូលឲ្យវាស្ដើងគៀនចានៅរឿងទៅប៉ែតប៉ុណ្ណឹងហើយយកស្នូលមកដាក់វាពីលើមកចំកដាលហើយខ្ញុំថែមពងមាន់ស្ងោរហើយយើងចាត់វាជាចំណិតវាតូចអញ្ចឹងទៅតោះមកយើងចាប់ដើមវិចចាត់ដៃមេយើងសគាត់សាច់នឹងឲ្យវាចុះក្រោមណាអញ្ចឹងទេវានឹងលិចឡើងលើចាអ្នកបានរៀងមូលប៉ុណ្ណឹងណាហើយយើងធ្វើអញ្ចឹងរហូតតអស់ទៅណាតើមកសម្រាប់ត្រប់បាតក្រោមខ្ញុំប្រើស្លឹកចេកពួកស្លឹកចេកវាអត់ស្អិតជាប់ដូចกระดาษទេពីกระดาษយើងអាចស្អិតជាប់ហើយយើងយកវាទៅដាក់នៅក្នុងឡាំងសឹងដែលយើងត្រៀមចំហុយចាំបងប្អូននេះយើងដាក់ក្នុងឡាំងសឹងអញ្ចឹងទៅហើយយើងនឹងយកវាទៅចំហុយចាំបងប្អូននេះយើងដាំទឹកឲ្យពុះអញ្ចឹងហើយសិនយើងដាក់ប៉ាវចូលណាហ្នឹងហើយដល់អញ្ចឹងហើយពោះគម្របយើងអាចយកកណាត់ស្បៃយកមកចងអញ្ចឹងឲ្យវាស្រក់ទឹកក្នុងប៉ាវយើងណាចាំបងប្អូននេះយើងចំហុយរយៈពេល15នាទីហើយចាឃើញថានំប៉ាវគឺឆ្អិនហើយដែរបងប្អូនខ្ញុំនឹងរៀបចំវាដាក់ចានចាបងប្អូននំប៉ាវរបស់ខ្ញុំគឺរួចរាល់ហើយចានេះស្នូលក្នុងគឺវាអត់ឆ្អែតទេណាបងប្អូនណាហើយចិត្តគឺល្មមណាបងប្អូនគឺវាមិនប្រៃក៏មិនផ្អែមគឺល្មមនំប៉ាវណាអញ្ចឹងខ្ញុំសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងដែរដើម្បីទទួលបានវីដេអូថ្មីៗទីបន្តទៀត